បងប្អូនរឿងរ៉ាវតាក់តងជាមួយនឹងពានមលុនដូបាទនៅតែត្រូវបានគេយកមកវេកញែកតដាលទេបាទទោះបីជាមានព័រមីនប័ៃធ្លាយពីលោក Fabrizio Romano ថាកីឡាករលីយ៉ានេមេស៊ីគាត់នឹងឈ្នះពានឯកតជនមួយនេះបាទជាលឺកទី8របស់ខ្លួននៅទីក្រុងប៉ារីសយ៉ាងណាមិញបាទបន្ទាប់ពីព័រមីននេះបានប័ៃធ្លាយបាទតាក់តងជាមួយនឹងការឈ្នះរបស់មេស៊ីក៏ត្រូវបានបាទសាសាព័រមីនធំៗអ្នកវិភាគធំៗគេយកមកវិភាគទៀតថា តើមូលហេតុអ្វីបានជាកីឡាករលីយ៉ានេមេស៊ីនឹងបាអាចឈ្នះពានបាល់ដូរលោកទី8របស់ខ្លួនបាជាជាងកីឡាករអ៊ីលីងហាឡេនបាស្របពេលដែលកីឡាករអ៊ីលីងហាឡេនគឺគាត់បានឈ្នះពានរង្វាន់រហូតដល់ទៅ3ក្នុងមួយរដូវកាលជាមួយនឹងក្រុមមេឃីវម៉ាន់ឆេស្ទើរស៊ីធីអញ្ចឹងនៅថ្ងៃនេះខ្ញុំនឹងបាលើកឡើងពី5ចំណុចដែលយើងដកស្រង់ពីសារបរិមានធំៗនៅក្រៅប្រទេសណាដែលមូលហេតុធំៗដែលកីឡាករលីយ៉ានេមេស៊ី អាចឈ្នះពានប៉លុនដ័រលេខទី8របស់ខ្លួនជាងកីឡាករអ៊ីលៀងហាឡែនមូលហេតុធំទី1គឺកីឡាករលីអនេមេស៊ីបានឈ្នះពាន FIFA World Cup ឆ្នាំ2022នៅប្រទេសកាតាអញ្ចឹងយល់ដឹងហើយពាន FIFA World Cup នេះគឺជាពានលំដាប់ពិភពលោកនិងធំជាងគេនៅលើពិភពលោកតែម្ដងដែលកីឡាករលីអនេមេស៊ី គាត់បានឈ្នះជាមួយនឹងក្រុមជ្រើសរើសជាតិអាសង់ទីនហើយការឈ្នះនេះគឺជាការប៉ុនប៉នលើកទី5របស់គាត់ហើយរំលំតែបានសម្រាប់ហ្នឹងមិនមិនជារឿងងាយនោះទេស្របពេលដែលកីឡាករអ៊ីលីងហាឡែនមិនបានស៊ំបីតែទៅបង្ហាញសមត្ថភាពមិនបានស៊ំបីតែការទៅបង្ហាញខ្លួននៅ FIFA World Cup នៅប្រទេសកាតាជាមួយនឹងក្រុមជ្រើសរើសជាតិណូវ៉េរបស់គាត់ទៅទៀតអញ្ចឹងនេះគឺជាផលដល់គូសំមួយដល់សំស្របមួយ បាទរបស់កីឡាករលៀនមេស៊ីនិងអ៊ីលីងហាឡេនទី2ការបង្ហាញសមត្ថភាពដ៏អស្ចាររបស់កីឡាករលៀរមេស៊ីនៅក្នុងព្រឹត្តិការណ៍ FIFA World Cup បាទកាលពីឆ្នាំ2022នៅប្រទេសកាតាកន្លងទៅអញ្ចឹងមិនមែនតែកីឡាករបាវ័យ35ឆ្នាំរូបនេះឈ្នះពាន FIFA World Cup ទេគាត់ក៏បាទគេហៅថាជាទូអង្គដ៏សំខាន់មែនទែនដែលនៅពេលដែលក្រុមជម្រើសជេអសាស្ទិនបាទត្រូវការគាត់គឺគាត់តាញតែផ្នែកសមត្ថភាព តែងតែរកក្របាល់បាល់បានឲ្យក្រុមមួយនេះក៏ដូចជាឡើងរហូតទៅដល់វគ្គប្រដជព័ទ្ធ FIFA World Cup នេះឯងចឹងនេះគឺជាចំណុចសំខាន់ទី2បានន័យថាសមត្ថភាពរបស់កីឡាករលីយ៉ាណៃមេស៊ី គឺពិតជាអស្ចារ្យមែនតើបាទពិតជាអស្ចារ្យខ្លាំងណាស់មិនត្រឹមតែប៉ុណ្ណោះទេគាត់ក៏បានខ្លះទៅជាកីឡាករដែលល្អជាងគេបំផុតប្រចាំព្រឹត្តិការណ៍ FIFA World Cup ទៅទៀតរដូវកាលដ៏អស្ចារ្យរដូវកាលដ៏ជោគជ័យរបស់កីឡាករ Lionel Messi <laughs> បាទអញ្ចឹងកីឡាករ Lionel Messi គឺគាត់បានជួយឲ្យក្រុម Paris Saint-Germain នៅដំណាក់កាលដំបូងនៃពានរង្វាន់ UEFA Champions League ដែរណាបងប្អូនបើសិនជាមិនមាន Messi ទេ PSG ប្រហែលជាធ្លាក់តាំងពីដំណាក់កាលដំបូងមកម្ល៉េះបាទនៅក្នុងពានរង្វាន់ UEFA Champions League ហើយគាត់នឹងក៏ជួយឲ្យក្រុម Paris Saint-Germain បាទឈ្នះពានបាទលីកអងនៅក្នុងលីកកាសកម្មទៅទៀតបាទនេះគឺជាចំណុចសំខាន់មួយដែរដោយគាត់គឺសុតបច្ចុប្បន្នទីបានចំនួន38គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមសុតបច្ចុប្បន្នទីបានចំនួន25ដងនៅក្នុងការប្រកួតទាំងអស់ប៉ុន្តែបើយើងយកចំណុចនេះទៅប្រៀបធៀបជាមួយនឹង Haaland អាចថាស្ទើរជាង Haaland ណានៅក្នុងបាល់និយាយពីការប្រកួតនៅក្នុងលីកប៉ុន្តែបើយើងប្រៀបធៀបជាមួយនឹងវ័យប្រហែលនេះបាទតែកីឡាករ Real Madrid ក៏អាចបង្ហាញទម្រង់លេងបានល្អជាមួយនឹងកីឡាករវ័យក្មេង Erling Haaland នៅ Manchester City នឹងគិតថា ពតិជាស័កសមសម្រាប់ចំណុចទី3នេះណាបងប្អូនទី4កីឡាករអ៊ីលៀងហៃឡែនគឺគាត់មិនបានបង្ហាញសមត្ថភាពជាមួយនឹងក្រុមមេឃីអូមេនឆេស្ទើស៊ីធីនៅក្នុងការប្រកួតដ៏សំខាន់បាទនោះគឺការប្រកួតពីរង្វាន់យូហ្វាឆេមពียนលីកវគ្គផ្ដាច់ព្រាត់អញ្ចឹងសម្រាប់ក្រុមមេឃីអូមេនឆេស្ទើស៊ីធីបាទពត៌មានជិះគ្មានវត្តមានរបស់កីឡាករអ៊ីលៀងហៃឡែនពួកគេនៅតែធ្វើបានល្អដដែលនៅក្នុងការប្រកួតវគ្គផ្ដាច់ព្រាត់ពីរង្វាន់យូហ្វាឆេមពียนលីកឲ្យកីឡាករ ដែលលេចធ្លោនោះគឺរ៉ូត ्री ដែលជាមិត្តរួមក្រុមរបស់គេដោយទទួលបានបាក់ហៅតែឈ្នះពានរង្វាន់ឯកតាជននោះគឺបាទ UEFA Champions League Player of the Season អញ្ចឹង Haaland គឺស្ពៃទៅដែលហើយចំណុចទី5ដែលគួរឲ្យចាប់អារម្មណ៍នោះសម្រាប់ក្រុម Manchester City ក្រោមកាតនោរបស់លោក Pep Guardiola គឺមិនមែនលេង គេថាផ្ដោតទៅលើកីឡាករកម្ពូលកម្ពូលក៏ដូចជាប្រយុទ្ធទល់របស់គេប្រមាណនោះទេតេតងជាមួយនឹងតម្រងលេងរបស់លោកពេបក្ដីឡាយ៉ាងដឹងហើយថាគាត់លេងមិនមែនផ្ដោតទៅលើកីឡាករដែលកម្ពូលកម្ពូក៏ដូចជាកីឡាករដែលល្បីជាងគេនៅលើភពលោកទេគឺគាត់លេងជាក្រំបានថាប៊ីលជាធីមតែម្ដងការរកក្របបាល់បានរបស់កីឡាករអ៊ីលៀងហាឡែនចំនួន52គ្រាប់ឲ្យក្រុមមេឃឃី উ នេះ បាទគឺដោយសារតែមានវត្តមានរបស់កីឡាករ Kevin De Bruyne ទេអញ្ចឹងដូចក្នុងរដូវកាលនេះអញ្ចឹងនៅពេលដែលកីឡាករ Kevin De Bruyne របួស Ileling Haaland ស្ទើរតែគ្មានក្របារខ្សត់ក្របារតែម្ដងណាបងប្អូនអញ្ចឹងនេះគឺជាចំណុចសំខាន់មួយទៀតដែល Ileling Haaland មិនអាចទៅប្រៀបធៀបជាមួយនឹង Lionel Messi Lionel Messi គឺគាត់ជាកីឡាករមួយដែលបង្កើតអាកាសឲ្យខ្លួនឯងបំបីសុទ្ធបញ្ចោតទីបាទនេះគឺគឺគឺបើយើងប្រៀបធៀបពីចំណាត់ថ្នាក់5នេះ Haaland ស្ទើរជាងកីឡាករ Lionel Messi ច្រើនមែនតើដែលពានលើកទី8គួរតែបានទៅលើកីឡាករ Lionel Messi នេះ pero មានបរិទេណាបងប្អូនបាទអញ្ចឹងជាចុងក្រោយគឺគេបានសួរថាតើកីឡាករអ៊ីលៀងហាឡែនបន្ទាប់ពីបានឈ្នះពានរង្វាន់3ក្នុងមួយរដូវកាលជាមួយក្រុមមេឃខៀវ Manchester City និងសុតបញ្ចោទទីបាន52គ្រាប់តើគាត់អាចធ្វើអអ្វីបានទៀតនៅលើទីលានបាទអញ្ចឹងបើយកតាមចំណុចទាំង5ដែលខ្ញុំបានរៀបរាប់មុននេះបងប្អូនយល់យ៉ាងណាដែរអាចធ្វើការ comment នៅក្នុងវីដេអូនេះបានអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទអមមានគុនបាល់ទាត់ពីក្រុមការងារក្រ ான் Sport យើងជួបគ្នានៅព័ត៌មាន